បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទមកដល់ទៀតហើយគឺថ្ងៃនេះខ្ញុំបាទសុខហេងគឺមានឡាន morning បាទនេះគឺ Kia morning បាទឆ្នាំ2005ពណ៌ទឹកប្រាក់បាទពុកម៉ែបងប្អូនតើឡាននេះដែរគឺសូមជម្រាបជូនពុកម៉ែថាឡាននេះគឺធានាជូនពុកម៉ែបងប្អូនអត់មានបុកប៉ះអត់កាត់តអត់ស្ងោដោពណ៌គឺទឹកថ្នាំស៊ីនតែម្ដងបាទពុកម៉ែបងប្អូនអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យឃើញតែម្ដងបាទឡាននេះគឺជាប្រភេទ morning 05បាទពណ៌ទឹកប្រាក់បាទដែលមានផ្លាកលេខ2073 23បាទពុកម៉ែបងប្អូនបាទលេខខ្ពស់ដែរបាទ20គឺលេខខ្ពស់តែម្ដងបាទពណ៌ទឹកប្រាក់ប្រភេទឡានជីប្រើជាលក្ខណៈគ្រួសារបាទនៅប្រភេទឡានស្អាតតែម្ដងបាទពុកម៉ែបងប្អូនគឺប្រភេទឡានស្អាតតែម្ដងមួយជុំទឹកថ្នាំគឺនៅស្អាតទាំងអស់បាទធានាជូនឡានអត់មានបុកអត់មានប៉ះបាទសបកយ៉ាងថ្មីបាទលេងហើយស្រាច់តែម្ដងបាទឯកសារគ្រប់តែម្ដងបាទពុកម៉ែបងប្អូនទឹកថ្នាំមួយជុំគឺនៅស្អាតទាំងអស់បាទពុកម៉ែបងប្អូនសម្រាប់ដែរបងបងពូពូឬក៏បងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ប្រភេទឡានគៀមុននេះមួយគ្រឿងនេះពុកម៉ែបងប្អូនទិញទៅគឺយកទៅប្រើតែម្ដងបាទពុកម៉ែបងប្អូនមិនចាំបាច់យកទៅរៀបចំធ្វើអីទេគឺខាងខ្ញុំនេះគឺបានរៀបចំអស់ហើយអញ្ចឹងពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទយើងមើលផ្នែកស្តុបខាងក្រោយគឺនៅភ្លឺថ្លាតែម្ដងបាទអត់មានស្លេកស្លោឬក៏ទឹកថ្នាំអីគឺអត់មានឆ្កូតអត់មានស្នាមអីទេបាទនេះគឺជា morning ប្រភេទ LX បាទគឺគេថាប្រភេទឡានធម្មតាมันមានហាហ្វូលពាក់កណ្ដាលហ្វូលទេគឺធម្មតាតែម្ដងបាទគឺទឹកថ្នាំនេះនៅស្អាតសបកអីនៅថ្មីមួយជុំតែម្ដងបាទពុកម៉ែបងប្អូនមិនអោយលំបាកពុកម៉ែបងប្អូនឬក៏បងបងបងប្អូនដែលទិញឡានមួយគ្រឿងនេះមិនបាច់ចាំចំណាយពេលយកទៅរៀបចំបន្ថែមទេបាទគឺខាងខ្ញុំគឺបានរៀបចំហើយស្រេចតែម្ដងបាទម៉ាស៊ីនប្រអប់លេខជើងក្រោមហាប់ណែនល្អបាទម៉ាស៊ីនត្រជាក់ខ្លាំងត្រជាក់រងាតែម្ដងបាទពុកម៉ែបងប្អូនសម្រាប់ឡានមួយនេះហើយពាក់ព័ន្ធជាមួយឯកសារគឺឯកសារគ្រប់តែម្ដងបាទពុកម៉ែបងប្អូនឯកសារគ្រប់ full ពេញតែម្ដងបាទអត់មានឲ្យខ្វះចំណុចណាទេអញ្ចឹងខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនឲ្យឃើញផ្នែកខាងក្នុងឡានតើយ៉ាងម៉េចដែរផ្នែកខាងក្នុងឡានយើងមើលតាំងពីដំបូងទៅគឺយើងមើលផ្នែកក្លុកក្លៀទ្វារបាទយើងមើលសាច់តៃគឺនៅអែមតែម្ដងអត់មានទាន់ពុកអត់មានទាន់ច្រេះស្លាកស្នាមឬក៏សាច់ជាប់នៅជញ្ជាំងនេះអត់មានស្លោកស្លេកអីទេបាទគឺនៅស្អាតអែមតែម្ដងយើងមើលក្លេកមើលខាងក្នុងគឺមានស្រោមពូកយ៉ាងស្រស់ស្អាតថែមទៀតបាទយើងមើលទៅអែមតែម្ដងបាទគឺស្រោមពូកតាមមុខតាមក្រោយអញ្ចឹងយើងមើលឃើញទេសំពុះពណ៌ខ្លាញ់ក្តាមនេះគឺស័ក្តិសមជាមួយនឹងតួឡានផ្នែកខាងក្នុងពណ៌លឿងបាទអែមតែម្ដងយើងមើលសាច់ជញ្ជាំងក៏អត់មានទាន់ខូចខាតសាច់ជាប់អត់មានបាក់បែកអីទេតាប់ឡូក៏នៅស្អាតដែរសាច់ជាប់គឺនៅអែមតែម្ដងបាទនិយាយទៅឡាននេះបាត់តែឆ្នាំ2005ផ្លាកលេខបោះសតែបើកមកធំខ្លួនជាប់តែម្ដងប្រភេទមេឡានតែម្ដងបាទពុកម៉ែបងប្អូនប្រភេទមេឡានតែម្ដងប្រភេទឡានប្រើតិចបាទប្រភេទនេះគឺឲ្យម៉ាស៊ីនត្រជាក់អីគឺនៅអែមតែម្ដងយើងមើលប្រអប់ចង្កឹះលេខអីគឺនៅស្អាតអត់ទាន់មានបាក់បែកខូចខាតចំណុចណាទេបាទបង្ហាញជូនពុកម៉ែឃើញជាក់ស្ដែងតែម្ដងបាទមិនលាក់ទុកទេហើយប្រភេទនេះគឺមានប្រើវីដេអូប្រើមានមីញ៉េឌីសប្រើក្រាអូខេបាទមាន memory អាចយើងអាចមើលទៅគេអាច play បានចាក់ជារូបតុក្កតារូបអីតែពេលនេះខ្ញុំអត់មានបានដាក់ចាក់អីទេគឺអត់បានជាប់មកជាមួយ memory បាទគឺអាចប្រើ play ជាមួយ karaoke ឬក៏ជារឿងតុក្កតាផ្សេងៗបាននៅក្នុងលើអេក្រង់នេះតែម្ដងតែពេលនេះខ្ញុំអត់បានជាប់អីមកជាមួយបាទអញ្ចឹងយើងមើលផ្នែកខាងមុខបានប៉ុណ្ណឹងយើងមើលស្បែកតែប្រើម៉ាស៊ីនត្រជាក់អីគឺអត់ទាន់មានបាក់បែកខូចខាតទេសាច់ជាប់នៅអែមតែម្ដងណាពុកម៉ែបងប្អូនហើយយើងមើលក្លុកក្លៀតអីនៅទាំងគប់កន្លែងគឺនៅស្អាតតែម្ដងណាពុកម៉ែបងប្អូនយើងមើលស្បែកតែកុងទ័រក្លោ
ត្រូវប្រើបានប៉ុណ្្នឹងទេនេះពុកម៉ែបងប្អូននេះកុំព្យូទ័រកាឡូបាទគឺប្រើបានតិចមែនតើណានម៉ាស៊ីនស្ទុបជើងក្រុមហាប់ណែនល្អតែម្ដងបាទពុកម៉ែបងប្អូនថ្ងៃយើងមើលផ្នែកដំបូលវិញម្ដងពុកម៉ែបងប្អូនលេងដំបូលយ៉ាងស្អាតតែម្ដងបាទដំបូលតុបតែង design យ៉ាងស្អាតតែម្ដងដំបូលផ្នែកដំបូលវិញបាទហើយយើងមើលផ្នែកកៅអីខាងក្រោយក៏អែមដែរបាទផ្នែកកៅអីខាងក្រោយនេះគឺបំពាក់ស្រោមពុកពណ៌ខ្លាញ់ក្តាមនេះសមមែនតែនបាទសមជាមួយនឹងតួឡានមែនតែនបាទស្រោមពុកពណ៌ខ្លាញ់ក្តាមនេះហើយយើងមើលផ្នែកខាងក្រោយបាទយើងមើលតាំងពីស្ទប់ឯគឺនៅខ្លាតែម្ដងបាទកាយស៊ីនគឺអត់មានបុកប៉ះទេតានីជូនពុកម៉ែបងប្អូនឡាននេះគឺអត់មានបុកប៉ះទេបាទអត់មានបុកប៉ះទេបាទសាច់ជ័រខាងក្នុងនេះគឺនៅស្អាតអែមអត់មានស្លេកស្លោអត់មានខូចខាតទេបាទនេះអត់មានស្លេកស្លោទេយើងមើលផ្នែកបាតកង់ស្គូគឺស្រោដូចឯងគឺនៅកំភ្លែតែម្ដងបាទបាទបាទតង់ស្គូគឺនៅអែមស៊ីនតែម្ដងបាទនៅស៊ីនអែមតែម្ដងណាបាទយើងមើលបាត់ខាងក្រោមបាទបាត់ខាងក្រោមក៏នៅស្អាតហាប់ណែនដែរអត់មានពុកអត់មានច្រេះសាច់ដាច់ទេនៅហាប់ណែនតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនឬក៏បងបងបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ប្រភេទឡាន Kia Morning ឆ្នាំ2005មួយគ្រឿងនេះណាពុកម៉ែបងប្អូនអាចខលសាកសួរព័ត៌មានពាក់ព័ន្ធជាមួយឡានឬក៏ពាក់ព័ន្ធជាមួយនឹងតម្លៃឬក៏តាក់ទាន់ជាមួយព័ត៌មានលម្អិតបាទតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូជារៀងរាល់ថ្ងៃតែម្ដងបាទគ្រប់ពេលដែលពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ដឹងចង់សួររកព័ត៌មានគឺខ្ញុំបាទសុខេងនឹងបង្ហាញនឹងផ្ដល់ដែលថាចំងល់ដែលពុកម៉ែចង់ដឹងគឺខ្ញុំបាទតែងតែនឹងផ្ដល់ជូនពុកម៉ែជារៀងរហូតគ្រប់ពេលហើយខ្ញុំនឹងធ្វើការឡាយជារៀងរាល់ថ្ងៃតែម្ដងសម្រាប់ការធ្វើការធ្វើវីដេអូនេះបាទអញ្ចឹងពុកម៉ែបងប្អូនដែលតាមដានការឡាយវីដេអូខ្ញុំបាទសុខេងខ្ញុំជួយចុចជាវនឹងជួយបន្តចុចពាក្យអសរពាក្យថាទាំងអស់បាទដើម្បីធ្វើការតាមដានរាល់វីដេអូឡាយរបស់ខ្ញុំបាទសុខហេងជារៀងរាល់ថ្ងៃតែម្ដងបាទចុចពាក្យជាវហើយបន្តចុចពាក្យថាទាំងអស់បាទពុកម៉ែបងប្អូននឹងបានមើលការឡាយវីដេអូរបស់ខ្ញុំបាទសុខហេងជារៀងរាល់ថ្ងៃតែម្ដងបាទតែពាក់ព័ន្ធជាមួយតម្លៃខ្ញុំនឹងដាក់បំលែងនៃចំណងជើងនៅខាងក្រោមវីដេអូនេះផងដែរបាទធូរថ្លៃមែនតើហើយឡានស្អាតអត់មានទាស់បាទពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ complex បាទខលសាកសួរព័ត៌មានទាំងតម្លៃទាំងគុណភាពបាទអរគុណ